បាទពីខេត្តព្រះសីហនុតំណាងសហគមន៍32គ្រួសារមានទំនាស់ដីធ្លីរ៉ាំរ៉ៃនៅខេត្តនេះអះអាងថាលិខិតអន្តរាគមន៍របស់ប្រធានរដ្ឋសភាបញ្ជូនមកឲ្យអភិបាលខេត្តព្រះសីហនុដើម្បីជួយដោះស្រាយវិវាទដីធ្លីជូនពលរដ្ឋនៅឃុំអូត្រេសស្រុកស្ទឹងហាវនៅមិនទាន់ឃើញមានមន្ត្រីចុះដល់ទីតាំងទំនាស់នោះទេបាទលោកដែននាយកជារាយការណ៍ព័ត៌មាននេះតំណាងពលរដ្ឋ32គ្រួសារលោកស្រីលុចទូចថ្លែងនៅថ្ងៃទី14ខែមិថុនាថាលិខិតអន្តរាគមន៍របស់លោកហេងសំរិនដែលតម្រូវឲ្យលោកយឿនមានអភិបាលខេត្តព្រះសីហនុពិនិត្យដោះស្រាយទំនាស់ដីធ្លីជូនពលរដ្ឋទាំង32គ្រួសារមិនទាន់មានលទ្ធផលទេទំនាស់នេះលោកស្រីលុចទូចអះអាងថាក៏ធ្លាប់បានដាក់ពាក្យបណ្ដឹងរដ្ឋប្បវេណីទៅសាលាដំបងខេត្តព្រះសីហនុកាលពីឆ្នាំ2014ស្នើសុំមកខៈនឹងរំលាយបានកម្មសិទ្ធិដីធ្លីដែលត្រូវភាគីទំនាស់គឺអតីតចៅសង្កាត់រងសង្កាត់លេខ1លោកប៉ុនសរឿនខុបខិតលួចធ្វើប្លង់កម្មសិទ្ធិរំលោភដីពលរដ្ឋមានផ្ទៃដីសរុបចំនួន27ហិកតាអ្នកសម្របសម្រួលសមាគមអាត60ប្រចាំខេត្តព្រះសីហនុអ្នកស្រីជាបសធារីដែលធ្លាប់ចុះពិនិត្យផ្ទាល់ដល់ទីតាំងដីទំនាស់ជាក់ស្ដែងនៅសហគមន៍អូខ្សាច់ឃុំអូត្រេសស្រុកស្ទឹងហាវអ្នកស្រីបានទទូចដល់ថ្នាក់ដឹកនាំខេត្តព្រះសីហនុជួយដោះស្រាយទំនាស់ដីធ្លីនេះឲ្យបានឆាប់អ្នកខ្លោមើលសង្គមរូបនេះក៏ស្នើដល់មន្ត្រីជំនាញនៅតាមមន្ទីរឬស្ថាប័នរដ្ឋនីមួយៗពិសេសតុលាការមុននឹងចេញប្លង់កម្មសិទ្ធិដីធ្លីជូនបុគ្គលឬកាត់ក្តីទៅលើសំណុំរឿងដីធ្លីត្រូវចុះស៊ើបអង្កេតដល់ទីតាំងកើតមានទំនាស់ជាក់ស្ដែងឲ្យបានត្រឹមត្រូវជាមុនចំណែកអ្នកសម្របសម្រួលសម្ព័ន្ធសហគមន៍កសិករកម្ពុជាប្រចាំខេត្តព្រះសីហនុបានអះអាងថាទំនាស់ដីធ្លីដែលកើតមានរ៉ាំរ៉ៃជាង20សហគមន៍នីមូលដ្ឋាននេះកន្លងមកគឺផ្ដើមចេញពីការខុបខិតចែកផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមករវាងមន្ត្រីនៅតាមស្ថាប័នពាក់ព័ន្ធខ្លះក្រោមអាវាតរដ្ឋបាលខេត្តព្រះសីហនុតុលាការលំអៀងហើយមិនបានផ្ដល់សិទ្ធិផ្ដល់សេរីភាពដោះស្រាយកាត់ក្តីនឹងឲ្យតាមនីតិវិធីច្បាប់យុត្តិធម៌ជូនពួកគាត់ទេគឺតឡាកាមានភាពលំអៀងគ្មានការចោះស្រាវជ្រាវទៅដល់ទីកន្លែងពិតប្រកបតេតិនវិវាទដីធ្លីនេះលោកហេងសំរិនប្រធានរដ្ឋសភាបានដាក់លិខិតជូនលោកយឿនមានអភិបាលខេត្តព្រះសីហនុពិនិត្យដោះស្រាយកិច្ចអន្តរាគមន៍នេះធ្វើឡើងតាមសំណើរបស់តំណាងពលរដ្ឋ32គ្រួសារឈ្មោះលេចទូចតាមរយៈតំណាងរាជគណៈបកប្រឆាំងគឺលោកអេងឆៃអៀងអភិបាលខេត្តព្រះសីហនុលោកយឿនមានប្រសាសន៍ថានឹងអញ្ជើញភាគីវិវាទពាក់ព័ន្ធមកជួបពិភាក្សាគ្នាមុននឹងឈានដល់សម្របសម្រួលឲ្យស្របតាមសំណើរបស់ប្រធានរដ្ឋសភាទោះជាយ៉ាងណាតំណាងពលរដ្ឋទាំង32គ្រួសារបានចោទភាគីលោកប៉ុនសរៀនអតីតចៅសង្កាត់រងសង្កាត់លេខ1និងបច្ចុប្បន្នមានតួនាទីជាអនុរដ្ឋលេខាធិការក្រសួងបរិស្ថានថាបានខុបខិតជាមួយមន្ត្រីមន្ទីរពាក់ព័ន្ធនិងអាជ្ញាធរមូលដ្ឋានមួយចំនួនអ្នកខេត្តព្រះសីហនុលួចធ្វើប្លង់កម្មសិទ្ធិទៅលើដីលំនៅឋាននិងដីចំការដំណាំកសិកម្មទាំងពួកគាត់មិនបានដឹងខ្លួនមុនខ្ញុំដែននយោជជាអាស៊ីសេរីខេត្តព្រះសីហនុ